បងមិនកាដែរដែរអញ្ចឹងបាទដោយសារលក់អត់ដាច់បងប្អូនអើយកៅអៅនឹងតុកយូរហើយតែអត់មានតិនដាច់ទេ រៀងក្លងតិចឯងបងរៀងធំហ្នឹងនេះ អាហ្នឹងគេពាក់ទៅចឹងស្នាគេស្វេកស្វេកឥឡូវអូនដាច់ឃើញអត់កលុងកលុងចឹង ឃើញឃើញ អឺហ្នឹងសុំមើលអាណៃហ្នឹងឯង បងអាខោខៀវតម្លៃប្រហែល 2លានដុល្លារ អូយ2លានដុល្លារអូបើខោស្អាតតែសំខាន់ពណ៌ត្រួយចេកទៀតហ៎ ហេហើយមកនឹងបានបុកឃើញតាមអេនៅនោះ ទៅបុកឃើញបកាយស្អីទៀតបងមកដល់កន្លែងនេះហ្នឹង ក្បែរបុកឃើញអញបានទៅនៅណា report ហើយ report លោកឯងកូនចៅគេមែន អញមេនៅហ្នឹងហ៎បងខោត្រួយចេកហ្នឹងបង្ហាញតិចមកសាច់កណាត់ស្អាតអត់មិនបាច់បង្ហាញមិនអាចទេដល់ស្អាតហើយមើលតែសាច់កណាត់ពីចង្ងាយក៏ដឹងហើយថាវាស្អាតប៉ុណ្ណាបាក់ចាំតែបង្ហាញសូរស្អីបងខោកបយហ្នឹងលក់មិនលក់ដូចគេទូទៅតើតម្លៃដូចខ្ញុំប្រាប់មកអញ្ចឹងមានបើកតិចស្ដាប់អត់មិញហ្នឹងហ៎បងតើបងជួអាចហើយនៅម៉ាក់ថោកទៀបនឹងសំនួរថោកទៀបហ្នឹងចេះសួរដែរឡាដាក់សញ្ញាសួរទៀតណាប្លុកឲ្យចោលមួយដែរឲ្យទៅភព dinosaur ដែរអាឆ្លើយមួយអញហ្នឹងបងខ្ញុំប្រើ Oppo បែកអេក្រង់ខូចដូចទៀតអើអញ្ចឹងសំលុយប្រឹងសំលុយទិញទូរស័ព្ទ17 Pro Max 48ម៉ឺនយកមកប្រើកុំប្រភ្លើប្រើទូរស័ព្ទបែកអេក្រង់ទៀតនោះហើយខូចទាំងដូចទៀតងាប់អញអើយម្លឹងម្លឹងទេអា សួស្តីបងអេហាវ៉ៃមានលុយខ្លះបង ផ្នែកមានបើកឲ្យលួយខ្លះមើលមើល ជួយអ្នកលុយសំដីលុយម៉េះ ចាអញទៅលក់អញសំដីលោចឹងហើយហើយមកទិញខោអាវក៏មិននេះ អេមកទិញហ្នឹងហី អាមកទិញចូលមកក្នុងមកយីអា ចង់ចូលទេអាលក់សំដីលុយហាក់នេះអីបងពងឡាយមែន អញបិទហើយ អឺបងអាខោខៀវតម្លៃប្រហែល 2លានដុល្លារ អូយ2លានដុល្លារអូបើខោស្អាតតែសំខាន់ពណ៌ត្រួយចេកទៀតហ៎ ហេហើយមកនឹងបានបុកឃើញតាមអេនៅនោះ ទៅបុកឃើញបកាយស្អីទៀតបងមកដល់កន្លែងនេះហ្នឹង ក្បែរបុកឃើញអញបានទៅនៅណា report ហើយ report លោកឯងកូនចៅគេមែន អញមេនៅហ្នឹងហ៎ អូម្ចាស់ក្រុមហ៊ុននេះធ្វើដល់លប់លប់ចឹងទៀត អញលោចឹងបើឲ្យមិនមិនមិនបុកឃើញអញបានអីរាយការណ៍ឲ្យខ្លួនឯងទុកមើលថ្ងៃក្រោយអញត្រូវការច្បាស់លាស់ហ៎ ចាស់ក្រុមហ៊ុនសំដីលយចយម៉ាយ ហើយត្រឹមតែជាអ្នកទិញហើយកុំមកសំដីលុយដល់អញ អូមិនបាច់ទិញបាច់អាចអីទេតិចទៀតដួលលំឲ្យក្រុមហ៊ុនហ្នឹង អ្នកទិញចឹងចឹងអញដាក់ លុយអី យ៉ាតយទៀតទៅវិញឆាប់ចំអញនិយាយចឹងតិចអត់មានអាណាមកទិញទៀតទៅមកព្រឹកអា150នាក់ជាងមកអញថាគេចឹងរហូតហ៎អត់កើតទេបដូរវិធីសាស្ត្រលក់អត់កើតទេចង់អញអារម្មណ៍ក្រុមហ៊ុនអញអស់ហើយអត់កើតទេបាទ Hello ជម្រាបសួរពុកម៉ែបងប្អូនទាំងនេះបាទមក live ម្ដងទៀតហើយបងប្អូនបងប្អូនខាងសាសាបងប្អូននេះ1 5 5ពាន់ទេបងមិនកាដែរដែរអញ្ចឹងបាទដោយសារលក់អត់ដាច់បងប្អូនអើយកៅអៅនឹងតុកយូរហើយតែអត់មានតិនដាច់ទេបាទបងប្អូនទាំងនេះមកជួយគ្រប់គ្រងបងទីតាំងគឺដូចខ្ញុំបានលុកហើយបងប្អូនគ្នាអញ្ជើញមកជិះមកទីតាំងតមកមកលោកតតមកទៅស្រួលកៅអៅស្អាតស្អាតបងប្អូនណាបាទបងប្អូនច្រើនបងរស់រាយម្លេះបាទរស់រាយតាំងពីដើមបងអើយអរគុណច្រើនបងអរគុណបងញញឹមស្រស់ណាស់អរគុណបងអូមកយកកៅអៅ free មកបងអញ្ជើញមកមកថ្ងៃហ្នឹងមកណាបង សួស្តីបង អូតណាអូនតណា ចង់មើលខោអាវ មើលកៅអៅអូចេញចេញចេញស្អាតដល់ហ្នឹងមើលមើល អូកណ្ដាលស្អាតមែនតើ ស្អាតអូស្អាតអូសមណាស់ ខ្ញុំអាមួយណាពាក់ទៅសម អនឡាញសមមិនអាមួយណាក៏សមមិនអនឡាញនេះនេះសមអនឡាញខ្លាំង អូអានេះហ៎ ហ្នឹងហើយអនឡាញដោះអនឡាញលោមក កណ្ដាលវាស្អាត អូស្អាតណាស់អូនហ្នឹងអនឡាញមើលពាក់ទៅគឺសមហ្មង លោបាច់ផ្លាត់ខោណា មិនស្អាតមិនដាក់លើកទមូលហ្មង អូខេបងអូខេ អូស្អាតអូនឡាញសមណាស់បងមិនដាច់ខាណាលោកខោស្អាតអូន ជឿជាក់លើបងឯង អឺអត់អីទេបងថាសមគឺសមហើយ រៀងក្លងតិចឯងបងរៀងធំហ្នឹងនេះ អាហ្នឹងគេពាក់ទៅចឹងស្នាគេស្វេកស្វេកឥឡូវអូនដាច់ឃើញអត់កលុងកលុងចឹង ឃើញឃើញ អឺហ្នឹងសមមើលអាណៃហ្នឹងឯង គេពាក់លីបលីបជើង ហ្នឹងហើយណាលីលីជើងចឹងស្អាតហ្មងអូយនិយាយរួមបងរយគ្មានណាគេសមជាងអូនឯងទេអូនឯងពាក់មកសមហ្មង ល្មម ល្មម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 អូយល្មមមកហើយស្អាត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 អូមើលនេះអូទាំងជើងខោទាំងអីហ្នឹងស្អាតហ្មងអែម ញ៉ាស្រ័យបានហើយណោះ បានអែមបងតានេះឲ្យទៅ លើមកឈុតបានទេ មកឈុតមែន បាទ អឺបងកំងមកគេ1លានដុល្លារ បាទ តែបងដោយសារអូនឯងជាអតិថិជនដំបងរបស់បងអញ្ចឹងបង discount ឯងសល់តែ5000រៀលទេ អូ OK OK ខ្ញុំទៅអីចឹង ណែណាសិននៅអាវមួយទៀតអូនឯងទៅខ្វះអាវមួយទៀត មែនអាហ្នឹងតែមានអាមួយទៀតបានសមគ្នា សម OK ឥឡូវអូនឯងចង់បានអាវមួយណា អត់ត្រូវស្រឡាញ់ទេបងបើអានេះវាវាសមជាមួយអានេះហ៎វាវាវា អូឯងអូនឯងស្លាញ់ហ្នឹងមកឯងស្លាញ់ហ្នឹងដល់ហ្នឹងចូលមកអូន អូវាយឲ្យមកអីចឹង យកហ្នឹងមកឲ្យសមបងគេថាហ្នឹងសមវិធានហ្នឹង តែញ៉ា គេអូ ចុះអត់ក្លិនអីទេបង អត់អីទេកាគេថ្មីថ្មីជ្រឹងឲ្យទឹកអូឈួយឆ្ងប់ពាក់មកពាក់មកសាក់ពាក់មកអើ មិនស្នំមិនអូយលោកអើយលោកដូចទៀបបត់ចង់មកខាងស៊ូចឹងស្អាតពេកបង ដូចខ្ញុំធំហើយបង អត់ធំទេស្អាតហើយបងឯងមើលសមបងប្អូនតោះជីមើលមិនសមហី តែគេថាទិញមកអី បែរទេអូយស្វែកស្វែកមួយគឺបែរគឺស្អាតហ្មងអើ ចឹងសមហើយណា សមសម OK ចឹងខ្ញុំអរគុណច្រើន OK មកមកដល់មក OK OK ចាំខ្ញុំបាញ់លុយឲ្យ OK អូន OK តើហើយបង បាទ bye អូន បងប្អូនទាំងគ្នានេះគឺជាផលិតផល Bio ដែលកំពុងផ្ទុះមែនតើនៅប្រទេសកម្ពុជារបស់យើងបើនិយាយពីគុណភាពវិញគឺ the best ខ្លាំងមែនតើល្អហើយបងប្អូនយើងមានតែសាប៊ូកក់ក្រែមទុនសក់ជាមួយនឹងឈុតមុខហើយយើងក៏មានជាហ្វូមលាងមុខក៏ដូចជាសាប៊ូដុសខ្លួនផងដែរបើនិយាយពីតម្លៃវិញមហាធូរថ្លៃបងប្អូនទាំងគ្នាមួយ10ត្រឹមតែ6000 6000 6000គ្រប់មុខតែម្ដង បងប្អូនទាំងនេះតែឃើញតម្លៃប៉ុណ្ណឹងតែថាគុណភាពអត់ល្អចុះសំបីតែឯដលតុនចាំសេមាខេមរៈស្រីមុនឯដលខាន់ចាំក៏គាត់បានប្រើប្រាស់ក៏ដូចជាយកទៅចែកចាយបន្តដែរ ហើយបើសិនជាពុកម៉ែបងប្អូនមានតម្រូវការចង់ទិញឬក៏ចង់យកទៅបោះដុំលក់បន្តពុកម៉ែបងប្អូនអាចតាក់ទងមកតាមលេខ Telegram ខាងលើបាន។